នគិតថាអ្នកដែលអត់ទាន់បានមកមើលគួរតែមកទីនេះដើម្បីជួយថតផ្សព្វផ្សាយទេអូន និយាយទៅខ្ញុំចង់សំណូមពរឲ្យបងបងដែលអត់ទាន់បានមកមើលមកមើលហើយនឹងជួយផ្សព្វផ្សាយឲ្យកម្មវិទៅកាន់ពិភពលោកឲ្យបានច្រើនព្រោះដោយសារតែរូបភាពមួយនេះគឺមានអារម្មណ៍ថាដូចមានវិញ្ញាណមានព្រលឹងនៅពេលដែលយើងមើលមកបង្ហាញអំពីភាពឈឺចាប់របស់យើងហ្មងអញ្ចឹងសង្ឃឹមថាបងបងមកមើលហើយនឹងផ្សព្វផ្សាយឲ្យបានច្រើនចា៎ ចាមានមានពាក្យពេចន៍អីផ្ដែផ្ដាំទៅដាក់ទៅកាន់ប្រជាពលរដ្ឋកម្ពុជាយើងទាំងអស់គ្នាពាក់ព័ន្ធទៅនឹងរឿងការរួបរួមស្មារតីឬសាមគ្គីភាពអូន អឺឥឡូវនេះដែរអត់មានអីក្រៅពីការរួបរวมគ្នារវាងប្រជាជនកម្ពុជាយើងឯងព្រោះដោយសារតែភាគីម្ខាងទៀតគេកំពុងតែបំបាក់ស្មារតីយើងខ្លាំងមែនទែនតាក់ទងជាមួយនឹងអឺអឺ cyber attack ណាតាក់ទងជាមួយនឹងអឺប្រព័ន្ធ social media បង្កើតជារូបភាពដែលមិនពិតផ្សេងផ្សេងៗទៅធ្វើឲ្យយើងអឺមានការមិនមិនចុះសម្រុងគ្នាមានការសង្ស័យគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំអត់មានអីក្រៅពីសំណូមពរឲ្យបងបងអឺឬក៏អ៊ំពូមីងទាំងអស់គ្នា រួបរួមគ្នាហើយព្រោះឥឡូវដោយសារតែជនពិសេសក៏នៅតែបន្តត្រូវការយើងដែរអញ្ចឹងបើសិនយើងអាចជួយបានយើងជួយបានតាមលទ្ធភាពរបស់យើងអញ្ចឹងបន្តបន្តទៀតអញ្ចឹង ចាអូនចេញពីសៀមរាបនេះទៅបន្តតាណាទៅខាងណាដែរអូន អឺចេញពីសៀមរាបនេះគឺខ្ញុំត្រូវបន្តទៅខាងខេត្តបន្ទាយមានជ័យដើម្បីយកអំណោយទៅដល់បងបងជនភៀសសឹកដែលគាត់អត់ទាន់បានវិលត្រឡប់ទៅផ្ទះវិញគឺច្រើនខ្លាំងមែនទែនអ្នកគ្នា ចាអរគុណអូនខ្លាំងមែនតើដែលបានចូលរួមនៅក្នុងបេសកកម្មមនុស្សធម៌សប្បុរសធម៌សម្រាប់ជនភៀសសឹកយើងនាវេលានេះអញ្ចឹងយើងនឹងជួបគ្នាបន្តនៅបន្ទាយមានជ័យនិងបាត់ដំបងអរគុណច្រើនអូនសុខសប្បាយនឹងការធ្វើដំណើរ។